បាទគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសគឺកូនកូនសិស្សានុសិស្សបាទថ្ងៃនេះខ្ញុំមានវីដេអូមួយគឺការបង្រៀនគណិតវិទ្យាអញ្ចឹងថ្ងៃនេះខ្ញុំចង់ចែករំលែកនៅចំណេះដឹងគណិតវិទ្យាបន្តទៀតហើយគឺវីដេអូនៅថ្ងៃនេះគឺខ្ញុំចង់បង្រៀនដល់កូនកូនអំពីរបៀបរកពហុគុណរួមតូចបំផុតបងណាបើសេអសពបើវងកញ្ចក់បែបនេះមានន័យថា ពហុគុណរួមតូចបំផុតអញ្ចឹងគេសរសេរកាត់ណាអញ្ចឹងនៅថ្នាក់ទី6គេសរសេរបែបហ្នឹងប៉ុន្តែពេលថ្នាក់ទី7ទី8ទី9ទៅគេអត់សេអក្សរពអញ្ចឹងទេគេសេអក្សរបាទផ្សេងទៀតគឺគេដាក់តាំងអក្សរឡាតាំងណាបាទឥឡូវនេះទោះបីជាតាំងអក្សរអីតាំងហ្នឹងសំខាន់គឺយើងយល់សំខាន់គឺយើងយល់ OK ឲ្យតែយើងយល់ទោះបីជាតាំងអក្សរពឬក៏តាំងអក្សរអឺប៉េប៉េសៃអឹមក៏ដោយអត់បញ្ហាទេគឺយើងចេះរបៀបរកណាបងណាយើងចេះរបៀបរកតោះឥឡូវនេះកុំឲ្យខាតពេលយូរសូមជាមួយលោកគ្រូដូចតទៅបាទលំហាត់កគេឲ្យយើងរកពហុគុណរួមតូចបំផុតនៃ6និង8អញ្ចឹងនៅក្នុងវីដេអូនេះគឺលោកគ្រូនឹងបង្រៀនតាមវិធីសាមញ្ញគឺដោយសរសេររៀបរាប់ណាសរសេររៀបរាប់វិធីរៀបរាប់ណាណាវិធីរៀបរាប់គឺយើងរកពហុគុណនៃ6ពហុគុណនៃ6មានប៉ុន្មានខ្លះហើយពហុគុណនៃ8មានប៉ុន្មានខ្លះ OK ហើយយើងនឹងមើលតើមួយណាដែលជាពហុគុណរួមហើយតូចជាងគេតោះឥឡូវយើងមើលពហុគុណនៃ6មានប៉ុន្មានខ្លះបងប្អូនពហុគុណនៃ6មានន័យថា6ម្ដង6 6 2ដង12អញ្ចឹងអា6 12ឯហ្នឹង18ហ្នឹងគឺជាពហុគុណនៃ6ហើយ OK តោះពហុគុណនៃ6មានបាទ6 6ហើយ6 2ដង12បាទ6 3ដង18 6 4ដងមក24 6 5ដង30បាទ6 6ដង36 6 7ដង42ច្រើនណាស់រាប់មិនអស់ទេគេសេប៉ុណ្ណឹងបានហើយណាអញ្ចឹងពហុគុណនៃ6មានន័យថាយើងយក6គុណ1 6គុណ2 6គុណ3ហ្នឹងបាទផលគុណនោះគឺជាពហុគុណនៃ6ហើយបាទពហុគុណនៃ8មានបាទ8ម្ដង8 8 2ដង10 6 8 3ដងមក24 8 4ដង32 8 5ដង40 8 6ដង48បាទប៉ុណ្ណឹងបានហើយច្រើនទៀតរំអស់ហើយ OK ឥឡូវយើងមើលពហុគុណរួមមានប្រមាណខ្លះពហុគុណរួមបងមើលមើលបាទ6អត់មានទេ12ក៏អត់មានដែរ16 18មាន24ណាណែណាយ៉ាបន្តមកទៀតនៅមានទេបើយើងសេទៅមុខទៀតឃើញមានទៀតប៉ុន្តែគេអត់យកអាធំទេគេយកតូចជាងគេគេយកពហុគុណរួមតូចបំផុតពហុគុណរួមតូចបំផុតគឺ24នឹងឯងណាអញ្ចឹងពហុគុណរួមតូចបំផុតនៃ6និង8គឺ24សង្ឃឹមថាបងប្អូននេះតាមតាន់ OK តើឥឡូវលោកក៏លុបអានេះចេញលោកគ្រូសេលេខនេះគុណរួមតូចបំផុតនៃ2និង7 2និង7មានបាទតោះនៃ2ហើយនឹង5 2បាទអញ្ចឹងគុណនៃ2មានប៉ុន្មានខ្លះមាន2ម្ដង2បាទ2 2ដង4 2 3ដង6 2 4ដង8 2 5ដង10 2 6ដង12 2 7ដង14 2 8ដង16 2 9ដង18បាទនៅច្រើនទៀតណាហើយ7មាន7ម្ដង7 7 2ដង14 7 3ដង10 21 7 3ដងមក21 7 4ដងមក28 7 5ដង35បាទនៅច្រើនទៀតព្រោះអីលោកគ្រូស្អីទៅឃើញមានហើយហើយណាឃើញមានពហុគុណរួមតូចបំផុតនេះនេះ14ហើយក៏14ដែរមែនអត់ហ្នឹងដូចគ្នាអត់មើលមើលបាទអញ្ចឹងពហុគុណរួមតូចបំផុតនៃបាទ2ហើយនឹង7គឺ 14អញ្ចឹងស្អីមកគឺ14អញ្ចឹងសង្ឃឹមថាបងនេះតាមតនហើយណាតាមតនហើយ OK បើតនឡើយណាអាច stop មើលសារថ្មីណាអាច stop មើលសារថ្មីបានអត់បញ្ហាទេព្រោះនៅក្នុងអឺនេះហើយណាគឺមាននៅក្នុង Facebook មាននៅក្នុង YouTube ហើយចឹងអាច stop មើលសារថ្មីបានណាអាចមើលដាក់លបឿនយឺតយឺតមើលមួយមួយក៏បានឬក៏ចង់ដាក់លបឿនលឿនមើលក៏បានដែរអត់បញ្ហាទេស្រួលណាចាឥឡូវយើងនេះមាន2 3ហើយមួយទៀតគឺ4បាទ3ចំនួនណាពហុគុណនៃ4មានតោះឡើងពហុគុណនៃ2មានបាទ2 4 6 8 10 12 14 16អញ្ចឹងមកណាOK ហើយពហុគុណនៃ3មាន3 6 9 12 15 18បាទ21អីចឹងមកហើយពហុគុណនៃ4មាន4 8អឺ12 16បាទ20 24បាទចុចចុចមកណាឥឡូវយើងមើលពហុគុណរួមតូចបំផុតយើងយកពហុគុណរួមតែតូចបំផុតគឺប្រមាណឥឡូវយើងមើលមើលមាន12បាទនេះ12នេះក៏មាន12ដែរនេះក៏មាន12ដែរ OK អញ្ចឹងពហុគុណរួមដែលតូចបំផុតគឺ12នឹងឯងណាឃើញដូចគ្នានេះគឺដូចគ្នាបាទអញ្ចឹងពហុគុណរួមតូចបំផុតនៃ2 3ហើយនិង4គឺ12នឹងឯងណាគឺ12 OK បាទឥឡូវនៅសល់មួយទៀតលោកគ្រូធ្វើឲ្យមើលមួយទៀតប្រហើយតែម្ដងទៅណាបងណាឲ្យបងយល់ឲ្យច្បាស់ឲ្យស្ទាត់តែម្ដង OK ឲ្យស្ទាត់តែម្ដងហើយចាំបងអូនរៀនធ្វើលំហាត់ច្រើននៅក្នុងស្ពើពុំមានលំហាត់ច្រើនណាស់ចាំបងអាចធ្វើលំហាត់ឲ្យច្រើនទៅគឺប្រកាសជាចេះចាំហើយមិនងាយភ្លេចទេហើយបងប្អូនកាលណាមើលហើយអត់ធ្វើលំហាត់យល់ហើយអត់ធ្វើលំហាត់ពីរថ្ងៃភ្លេចអស់លីងតោះគុណនៃ5ពុគុណនៃ10ពុគុណនៃ15តោះចឹងពុគុណនៃ5គឺយើងសូត្រមេ5ណា5ម្ដង5 5 2ដង10បាទ5 3ដង15 5 4ដង20 5 5ដង25 5 6ដង30 5 7ដង35បាទប៉ុណ្ណឹងបានហើយ10បាទ10ម្ដង10 12ដង20 13ដង30 14ដង40 15ដង50យ៉ាងមកបាទណាហើយបន្តទៀត15 15ម្ដង15 15 2ដង30 15 3ដង45បាទ15 4ដងបាទ15 4ដង60ចឹងមកអាហ្នឹងបានហើយតោះបើសិនគូមើលឃើញណាមើលប្រគុណប្រគុណរួមទៅគាត់មើលឃើញគឺប៉ុន្មានបងមើលមើល30មែនទេនេះ30 OK នេះ30 30បាទអញ្ចឹងបុគ្គលរួមតូចបំផុតនៃ5 10ហើយនិង15គឺ30នឹងឯង OK អញ្ចឹងសង្ឃឹមថាបងប្អូនអរគ្នាតាមតាន់យល់ហើយនឹងអាចធ្វើលំហាត់បានបងណាកុំភ្លេចធ្វើលំហាត់ក្នុងសៀវភៅពុម្ពបានច្រើនទើបចាំបានយូរមិនងាយភ្លេចហើយយើងខ្លាំងជាងគេចេះជាងគេបងណាអរគុណជួបគ្នាក្នុងវីដេអូក្រោយៗជាបន្តទៀតអរគុណសូមជម្រាបលា bye bye.